We'll take a little trip បទពិសោធន៍ជិះទូកទៅលេងឆ្នេរឋានសួគ៌លើកទី1របស់ខ្ញុំជាមួយក្រុមការងារអញ្ចឹងការជិះទូកពីផែទៅកាន់ឆ្នេរឋានសួគ៌ហ្នឹងគឺចំណាយពេលប្រហែលជា45នាទី I can see from where I am you're on an adventure in a place you can't describe ពេលមកដល់កោះគឺយើងហូបបាយថ្ងៃសិនហើយខ្ញុំដាក់កាហ្វេមួយកែវទៀតកាហ្វេលើកោះខុសពីកាហ្វេនៅភ្នំពេញពេលថ្ងៃដល់វគ្គបញ្ចេញទឹកដៃស្ទូចត្រីម្ដងក្រោយពីមុននឹងមួយថ្ងៃខ្ញុំស្ទូចនៅទីតាំងផ្សេងអត់បានសូម្បីតែមួយ Show me food and sights and sounds I wanna know what you find I want colors please នៅនេះត្រីច្រើនខ្លាំងដាក់ស៊ីហ្មងគ្រាន់តែត្រីនៅនឹងវាអត់សូវធំដោយសារវានៅរៀងគៀនដែររៀងស្ទូចហ្នឹងអានេះទី4ណាយ៉ាងថាទី4ណាតាមក៏ខាំទួចង់លេងបាន đâyនេះចង់និយាយថាស្ទូចដៃឆ្វេងហើយត្រីនឹងឈ្មោះគេត្រីឈ្មោះគេចាក់យ៉ានៅតាហេងនៅស្ទូចត្រីស៊ីតែកតុយនេះបាច់តាមស៊ីផ្លែស៊ីមាត់ទេស៊ីតែកតុយតែកតុយក៏ស៊ីជុំនេះរបស់ខ្ញុំមួយនេះស្ទូចត្រីរួចឲ្យចូលដល់ម៉ោងកីឡាគឺយើងវាយបាល់ទះដោយសារនៅឆ្នេរហ្នឹងមានតារាងបាល់ទះស្រាប់តែចង់ប្រាប់ថាបាល់ហ្នឹងយកមកតាំងពីពេញនិយាយទៅគឺមានកម្រងច្បាស់លាស់ហ្មងថាមកគឺលេងបាល់ហ្មងចាញ់បាល់ទះឲ្យមកអស់ចិត្តក៏មានការសងសឹកជាលក្ខណៈបាល់ទាត់វិញម្ដងហើយជាលទ្ធផលហ្នឹងគឺថារបួសទាំងសងខាងល្ងាចបន្តិចថ្ងៃលិចនៅហ្នឹងក៏ស្អាតដែរគ្រាន់តែខ្ញុំអត់បានមើលជាប់មកអុំទូកកាយៈគ្រាន់តែមិនបានថតទៀតពេលប៉ុណ្ណឹងគ្នាមកអុំទូកកាយៈមើលទេសភាពអីចឹងទៅស្អាតមែនតែនទេសភាពហើយទឹកនៅហ្នឹងក៏វាមិនជ្រៅដែរយើងមើលឃើញបាតទេប្រហែលជាត្រឹមទ្រង់ហើយហ្នឹងហើយយប់ឡើងបើសិនជាគេមានឧបករណ៍គឺគេដើរចាប់ខ្យងចាប់ក្តាមអីចឹងទៅប៉ុន្តែពួកខ្ញុំនេះគឺអត់មានឧបករណ៍អីចាប់ទេគ្រាន់តែដើរមើលផ្អើលក្តាមកុំឲ្យវាបានដេកអីចឹងណាកូនត្រីវារស់នៅលើថ្មចុំមកអានេះផេនដូរ៉ាឌីណាខំជើងកែធំថ្មមែនធំហ៎ចាំមកគេឲ្យរៀនសំដែងហ្នឹង Come on នេះត្រីធំហ៎អូមែនតាត្រីតុកកែចាំមកប្រូកពតអីតុកកែកពតណាកំពុងស្រោមទីកពតមែនតើត្រីតុកកែតាទេតុកកែយើងស្ទូចបានយើងស្ទូចបានណាទេពលោកដៃអូយឯងចាប់ជួយមកមុខនេះអូធំណាធំហ่ะ King Crab ដែរមិញ Crab ចាំហើយមួយថ្ងៃដែលនៅឆ្នេរឋានសួគ៌ហ្នឹងក៏បានដល់ទីបញ្ចប់ដែរអរគុណជួបខ្ញុំវីដេអូក្រោយ Follow មួយអូ